線索誰刪剪？淚來滴乾你潛藏那一面，收斂極盡人前，遺留着實證說明有開始。給推敲給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏斷偏差，仍能尋回目標狀態。可分析去拆解，怎解釋理性共情之間？នឹងមានគ្រោះធំជួបគ្រោះភ័យគ្រោះថ្នាក់ដល់ជីវិតឃាតករត្រូវអាស្រ័យលើគូពូហួរឡើងភ្នំម្នាក់ឯងក៏សម្លាប់គេអាចទៅរួចថាជាអ្នកស្គាល់គ្នាកុំទុយភ្នែកទៅទូទាឈុតណានិយាយអីក៏ខ្លាចជាការពិនឲ្យវិញមកមិញម្ដាំបានលឺអីគ្មានលឺអីទេជាឃាតកម្មដឹកកម្រងទុកមុនយ៉ាងប្រកបអ្នកដែលធ្វើមិនល្អសុទ្ធតែមានចន្លោះប្រហោងមានអ្នកបញ្ជាឲ្យខ្ញុំធ្វើអ្នកណាជាអ្នកបញ្ជាឲ្យលោកធ្វើលោកស្រីគួងខ្ញុំជាមេធាវីលោកស្រីគួងចាំងមើយហ្វិនខ្ញុំនឹងកូនក្តីមកទីនេះដើម្បីសហការរឿងក្តីឃាតកម្មគូហ្វូហួរដឹងមកថាជីនតាយិនមានចំណែកពាក់ព័ន្ធនឹងក្តីគូហ្វូហួរកូនក្តីរបស់ខ្ញុំសម្រាប់ចិត្តលាតត្រដាងសម្ព័ន្ធភាពជាមួយជីនតាយិនដែលនាងធ្វើបែបនេះព្រោះចង់ជៀសវាងការយល់ច្រឡំទាំងអស់ទោះជាកូនក្តីរបស់ខ្ញុំមិនមែនជាភរិយារបស់គូហ្វូហួរតែមុខជាអាចស្រាយចម្ងល់បានអរគុណលោកស្រីចាងដែលសហការនាងនឹងជីនតាយិនមានសម្ព័ន្ធភាពគ្នាពេលណាដែរគួរតែ2-3ឆ្នាំហើយស្វាមីនាងមិនដឹងទេមែនទេគួរតែមិនដឹងទេគេរវល់ណាស់មិនសូវមានពេលនៅជាមួយខ្ញុំតែជីនតាយិននិយាយថាពេលគូហ្វូហួរដឹងរឿងរបស់ពួកនាងក៏ខឹងណាស់នឹងមិនឲ្យលុយនាងសូម្បីតែមួយកាក់ថែមទាំងចង់លែងទៀតផងគ្មានរឿងបែបនេះទេជីនតាយិនគ្រាន់តែប្រាប់ខ្ញុំថាចង់ឲ្យគូហ្វូហួរស្លាប់ឆាប់ៗនិងបានមកនៅជាមួយខ្ញុំដំបងខ្ញុំគិតថាគេនិយាយលេងមុខជាមិនហ៊ានទេតែមិនស្មានថាគេសម្រាប់គួរហ្វូហួរពិតមែនខ្ញុំគិតថាគេគួរឲ្យខ្លាចណាស់មិនពេលផ្ដល់ចម្លើយនៅផ្ទះលោកស្រីអត់និយាយពីរឿងនេះអញ្ចឹងពេលហ្នឹងលោកស្រីគួរតែមិនគិតថាជីនតាយិនជាឃាតករនាងមិនចង់លាតត្រដាងរឿងសម្ព័ន្ធភាពអាចយល់បានចាមែនហើយពេលលឺអ្នកនៅបាប្រាប់ខ្ញុំថាពួកលោកនាំជីនតាយិនទៅទើបខ្ញុំនឹកឃើញថាគេធ្លាប់ប្រាប់ខ្ញុំថាចង់ឲ្យគួរហ្វូហួរស្លាប់តែជីនតាយិននិយាយថាគេត្រូវគេបញ្ជាហើយអ្នកដែលបញ្ជាឲ្យគេសម្លាប់គូហ្វូហួរគឺលោកស្រីគេនិយាយបែបនេះមែនទេខ្ញុំទុកចិត្តគេណាតែគេមួយបង្កាច់ខ្ញុំគេនៅនិយាយទៀតថាបើគេសម្លាប់គូហ្វូហួរហើយលោកស្រីនឹងចែកទ្រព្យសម្បត្តិពាក់កណ្ដាលឲ្យគេមានបាននិយាយទេអត់ទេគេកុហកពួកលោកខ្ញុំមិនដែលនិយាយគេមួយបង្កាច់ខ្ញុំជនល្មើសផ្ដាល់ចម្លើយតែម្ខាងថាកូនក្តីខ្ញុំបញ្ជាឲ្យសម្លាប់ពួកលោកគ្មានផតាំងកូនក្តីខ្ញុំគ្មានការចាំបាច់ត្រូវឆ្លើយលោកស្រីជូខ្ញុំចង់ប្តឹងជីនតាយិនថាគេប្រមាថខ្ញុំខ្ញុំពិតជាជួយនាងបាននាងបរិសុទ្ធមែនមិនបាច់ភ័យទេខ្ញុំចង់បញ្ជាក់រឿងមួយលើកនេះកូនក្តីរបស់ខ្ញុំចូលមកជួយក្នុងការស៊ើបអង្កេតឲ្យខ្លួនឯងមិនមែនជាអ្នកទោសដែលពួកនាងចាប់មកទេសង្ឃឹមថានាងនឹងប្រយ័ត្នក្នុងការស៊ូផងយ៉ាងម៉េចដែរអ្នកស្រីគួរអ៊ីវ៉ាដែលខ្ញុំណែនាំមិនឲ្យខកបំណងទេមែនទេយប់មិញមេធាវីចូលណែនាំឲ្យខ្ញុំទៅស្នងការប៉ូលីសថែមទាំងឲ្យខ្ញុំប្រាប់រឿងសម្ព័ន្ធភាពរបស់ខ្ញុំនឹងតាយិននិយាយតាមត្រង់ចិត្តខ្ញុំច្បោកច្បល់ណាស់តែខ្ញុំស្ដាប់នាងបើឲ្យខ្ញុំសម្រេចចិត្តខ្លួនឯងមុខជាមិនហ៊ានទេសំណាងដែលប្រើវិធីនេះបានផលប៉ូលីសចោទមិនបានសោះការចាត់ការមុនសំខាន់ណាស់ត្រូវអញ្ជើញទៅសាកសួរនិងតែឲ្យសាកសួរដោយខ្លួនឯងវាខុសគ្នាដូច្នេះពេលនេះយើងនៅកន្លែងដែលខ្ពស់ជាងខ្ញុំស្មានម្ដងថាពួកគេប្រកែម្លឹងមួយផ្លែតក៏រកផោះតាមមកចង់តាយិនជាប់លោកស្រីគួងលោកស្រីត្រូវនិយាយរឿងទាំងអស់ប្រាប់ខ្ញុំឲ្យលំអិនទៅខ្ញុំអាចជួយលោកស្រីបានទុកចិត្តចុះលោកស្រីគួរខ្ញុំស្គាល់លោកស្រីមកយូរមកហើយមកធ្វើបាបលោកស្រីអីកើតអ៊ីវ៉ាតវ៉ាក្តីមិនដែលចាញ់ម្ដងណាទេមិនបាច់ប្រាប់ទេខ្ញុំធ្លាប់ឮហើយម្យ៉ាងទៀតលោកវិលសាន់ភ្នែកមានប្រស្រីខ្ញុំត្រូវជឿលោកហើយមិនអញ្ចឹងខ្ញុំមកជាឲ្យភេតាគងឲ្យជួយខ្ញុំបាត់ទៅហើយណែមេធាវីជូបានអ្នកស្រីជួយខ្ញុំឈ្នះក្តីលើកនេះបានខ្ញុំសងគុណអ្នកស្រីជាទីគាប់ចិត្តអរគុណលោកស្រីគួងពេលនេះប្រកាសសំខាន់យើងត្រូវជឿចិត្តគ្នាទៅវិញទៅមកហើយយើងនឹងឈ្នះក្តីបានខ្ញុំជឿលើអ្នកស្រីតែអ្នកស្រីក៏ត្រូវជឿលើខ្ញុំថាជីនតាយិនសម្រាប់អាហួរគ្មានពាក់ព័ន្ធនឹងខ្ញុំ
ចូលមក មិនអីទេ ណែអូនចង់ធ្វើការមែនទេ មែនតែខ្ញុំធ្វើនៅបន្ទប់បានបងមិនបាច់ក្រៅ បា ទេ ច់ទេបាច់ទេបងភ្លេចទៅថាអូនទទួលក្តីលោកស្រីគួរបងធ្វើរួចហើយអូខេ បងមិនបាច់គួរសមទេ បងធ្វើរួចពិតមែនបងមើលអ៊ីមែលមើលនៅក្នុងបន្ទប់ក៏បានដែរ អរគុណ មិនបាច់គួរសមទេប្រើច្បាប់ដើមចាំបាច់អរគុណពួកយើងពីរនាក់ទទួលក្តីតែមួយញឹកញាប់ណាស់ត្រូវជាការសង្ស័យ ខ្ញុំគិតមករហូតហើយពេលដែលយើងញ៉ាយគ្នាថ្មីបងចូលចិត្តទៅសាលាទៅបណ្ណាល័យទៅកំដរខ្ញុំសាររើមេរៀនជាមួយខ្ញុំពេលនេះបងផ្លាស់ប្ដូរអស់ហើយពេលនេះយើងមានបន្ទប់ធ្វើការជាមួយគ្នាតែត្រូវបំបែកគ្នាធ្វើបងធ្វើការកំដរខ្ញុំលែងបាន បងមិនទាន់ផ្លាស់ប្ដូរទេតែចាំឲ្យពួកយើងចូលនិវត្តន៍សិនពួកយើងដឹកដៃគ្នាដើរលេងក្នុងសួនដូចដើមវិញ អញ្ចឹងក៏បានដែរ អូនមានជំនឿចិត្តលើក្តីនេះអត់ បងសួរបែបនេះព្រោះគិតថាខ្ញុំនឹងចាញ់ហ៎ ជិនតាយិននិយាយថាលោកស្រីគួរគឺជាមេខ្លោងបងថាបើអេដាស៊ើបបន្តទៀតមុខជារកផោះតាំងចោលលោកស្រីគួរបាន អេដាស៊ើបរកផាតាំងយកអ្នកទោសមកដាក់ទោសជាតួនាទីរបស់គេខ្ញុំជួយកូនក្តីរបស់ខ្ញុំក៏ជាតួនាទីរបស់ខ្ញុំដែរតែខ្ញុំមានប្រៀបម្យ៉ាងខ្ញុំមានសមត្ថភាពហើយមានភាពជឿជាក់ជាងគ្រប់គ្នា អញ្ចឹងបងលើកឲ្យអូនកុំគេងយប់ជ្រៅពេកណា Good night Good night គឺមិនទទួលស្គាល់មិនបានទេគឺជាមេខ្លោងគេឲ្យខ្ញុំសម្លាប់គូហ្វូហួរ ចាំងមើយហ្វិននិយាយថាលោកចង់ឲ្យគូហ្វូហួរស្លាប់ឆាប់ឆាប់ គេចង់ឲ្យគូហ្វូហួរស្លាប់ឆាប់ឆាប់មនុស្សដូចគេឡនៅខាងមុខក្រៅក្នុងពឹសពលណាស់ឃើញស្អាតបែបហ្នឹងទេប៉ុន្តែមានចិត្តដូចខ្លាគឺជាមនុស្សមិនល្អឡើយ ជីនតាយិនលោកគិតឲ្យច្បាស់ថ្ងៃដែលចាំងមើយហ្វិនប្រាប់ឲ្យលោកសម្លាប់គូហ្វូហួរគឺថ្ងៃណាហើយប្រាប់លោកនៅកន្លែងណា ថ្ងៃដែលខ្ញុំសម្លាប់មនុស្សជាថ្ងៃអង្គារថ្ងៃមុននឹងជាថ្ងៃសៅរ៍រសៀលពេលថ្ងៃគឺណាត់ខ្ញុំទៅផឹកតែនៅ Dolphin by Country Club គេប្រាប់ខ្ញុំថាគូហ្វូហួរណាត់មេទ្វីដើម្បីកែបណ្ដាំមរតកមិនចែកទ្រព្យសម្បត្តិឲ្យគេឡើយហើយថែមទាំងចង់លេងគេទៀតគេគ្រប់គ្រងអារម្មណ៍មិនជាប់ហើយក៏និយាយថាបើលេងបែបនេះគឺនឹងសងវិញបើគេចង់ឲ្យនាងស្លាប់អញ្ចឹងគួរតែឲ្យគូហ្វូហួរស្លាប់មុនទៅរួចហើយនាងសុំវល់ឲ្យខ្ញុំសម្លាប់គេ ខ្ញុំចង់ឲ្យលោកជួយសម្លាប់គេ នាងចង់ឲ្យគេស្លាប់អញ្ចឹង គេមិនទាន់កែបណ្ដាំមរតកបើគេស្លាប់ទៅខ្ញុំនឹងបានទ្រព្យសម្បត្តិរបស់គេដល់ពេលហ្នឹងខ្ញុំចាច់ឲ្យលោកពាក់កណ្ដាលថ្ងៃអង្គារក្រោយគេឡើងភ្នំទៅជីកភ្នោខ្មោចទាំងព្រឹកនឹងជាពេលដែលល្អបំផុត ព្រោះតែខ្ញុំចង់បានលុយទៅទទួលពាក្យនាងក្រោយរឿងពីនឹងទៅពួកនាងគឺដឹងអស់ហើយ ពេលលោកនិយាយគ្នាមានអ្នកផ្សេងលើទេ ពេលនឹងគឺមនុស្សច្រើនណាស់តែគ្មាននរណាចូលក្បែរពួកជើងបានឡើយមិនគួរណាមាននរណាលើទេអត់មានទេមានប៉ារីស៊ីប្រៅលែនវែងថតរូបពួកជើងពីរនាក់ ហើយថតបានអត់ បានតែសម្ព័ន្ធភាពចាងហ្វាងទស្សនាបដីនិងចាងមើលហ្វិននៅគឺល្អណាស់ចុងក្រោយក៏មិនបានចេញរូបភាពទើបមិនបាយការ ជាទស្សនាវដ្តីណាស់ដែរ ជារបស់ប៉ៅលី សូមទោសផងខ្ញុំមិនអាចជួយពួកនាងបានទេថ្ងៃហ្នឹងមិត្តរួមការងារខ្ញុំទៅ Dolphin by Country Club មែនតែមិនបានថតរូបលោកស្រីគួរនិងលោកស្រីជិនទេ តែសំណុំរឿងដែលពួកជើងទទួលខែនឹងពួកលោកបានថតរូបដែរតែលោកស្រីគួរបានអាចសំណើឲ្យលោកមិនឲ្យបញ្ចេញរូបភាពទេមែនទេ គ្មានរឿងបែបហ្នឹងទេ លោកគ្រូជីនសារភាពហើយពេលនេះលោកស្រីគួរទេរលោកខ្លួនឯងលោកបានផលប្រយោជន៍ឬអត់ចាំខ្ញុំឲ្យ ICAC ត្រួតពីនឹង សូមទោសប្រហែលជាមួយរយៈនេះខ្ញុំរវល់ពេកក៏ចាំមិនសូវបានខ្ញុំសូមរកពេលមួយផ្លែតប្រព័ន្ធយើងល្អណាស់គ្រប់រូបដែលយើងថតបាននិងគ្រប់ការសម្ភាសយើងទុកនៅក្នុងកុំព្យូទ័របន្តិចទៀតរកឃើញហើយនិយាយចប់រកឃើញល្មមខ្ញុំច្រឡំពិតមែនតាមពិតថ្ងៃនេះមិនមែនថតរូបស្លឹកទេតែថតជាវីដេអូទៀតផងណា បានចូលរំខានលោកជួយកូពីរូបនិងវីដេអូដាក់ក្នុងនេះផងបានទេ គ្មានបញ្ហាទេរីករាយដែលបានសហការជាមួយនឹងប៉ូលីស ខែនពង្រីករូបបន្តិច បាន មិនមែនតែខំថ្មិញនៅផ្ទះតុកទៀតគួរឲ្យខឹងណាស់ ប្រហែលជានិយាយរឿងស្នេហា លោកសំដៅលើនិយាយរឿងសាហាយស្មន់មែនទេ គួរស្ដាយនៅឆ្ងាយហួសពេកអត់ឮសំឡេងទេ តែឃើញពួកគេចាប់ដៃគ្នាក៏ពិសោធន៍បានថាចាំងមើយហ្វិននិងជីនតាយិនស្រឡាញ់គ្នាតែពិសោធន៍មិនបានថាជីនតាយិនសម្លាប់មនុស្ស ខែនចាក់ធម្មតាទៅឈប់សិនអញឃើញអត់ពេលម្នាក់នឹងថតកូននៅពីក្រោយចាំងមីហ្វិននឹងជិនតាយិនអាចទៅរួចថាថ
តការសន្ទនារបស់ពួកគេបានអញ្ចឹងរូបភាពអាចនឹងនៅក្នុងកាមេរ៉ាគេ ប៉ុន្តែសំឡេងខ្លាំងណាស់តួថតបានក៏ប្រហែលមិនលឺដែរ ខ្ញុំធ្លាប់ធ្វើក្តីដល់បាញ់គ្នាមានអ្នកថតឃ្លីបពេលកាត់ហេតុបានពេលនឹងឮសំឡេងខ្លាំងណាស់តែប្រើតិចណូឡូជីបំបែកសំឡេងក៏បានឮថាពេលនឹងដែលខ្មាន់កំភ្លើងកែកៃគេបាននិយាយឈ្មោះមួយរបស់អ្នកស្លាប់តែមិនមែនឈ្មោះអ្នកស្លាប់ក៏ត្រូវសម្រេចថាខ្មាន់កំភ្លើងច្រឡំមនុស្សសម្រាប់មនុស្សខុស ប្រើវិធីនេះបានក៏ល្អដែរ ដូច្នេះត្រូវរកម្នាក់នឹង ទីនោះជាក្លឹបមានតែសមាជិកទៅចូលបានរកម្នាក់នេះមិនគួរពិបាកទេ សួស្តីលោកប៉ូលីសមានអីឲ្យខ្ញុំជួយទេ ខ្ញុំចង់ដឹងថាថ្ងៃទី17ខែនេះលោកបានទៅ Dolphin Backcountry Club ឬអត់ បាទទៅខ្ញុំនាំកូនទៅលេងទីហ្នឹងរៀងរាល់ថ្ងៃសៅរ៍ អញ្ចឹងលោកក៏បានថតឃ្លីបដែរ បាទខ្ញុំចូលចិត្តលេងហើយថតរូបទុកទៀត ខ្ញុំចង់ឲ្យលោកយកឃ្លីបដែលថតថ្ងៃហ្នឹងជួយយើងក្នុងការស៊ើបក្តី គ្មានបញ្ហាទេវានៅក្នុង memory ខ្ញុំមិនទាន់ប៉ះពាល់ទេ លោកមិនទាន់កាត់តទីមែនទេ ខ្ញុំចង់ថតវាឲ្យបានច្រើនរួចហើយកាត់តតែម្ដងចាំខ្ញុំមកផ្លែតខ្ញុំទៅយកមក អរគុណ អ្នកប្រយ័ត្នតែធ្លាក់ឲ្យកូន លោកហានមកជាមិនមែនពីនេះទេមែនទេ មួយនៅក្នុងហ្នឹង សម្ដីរបស់មេហ្វិននិងចិនតាយិនសំខាន់ណាស់ពួកនាងទាញយកពី memory មិនបានទេ ពួកយើងធ្វើអីមិនបានក៏សួរលោកថាមានវិធីទេ អូខ្ញុំមានម្នាក់អាចមានវិធីពេលខ្ញុំទៅអាមេរិកឆ្នាំមុនទៅចាប់អ្នកជំនាញផ្នែក IT ម្នាក់គេធ្លាប់ជួយប៉ូលីសនៅអាមេរិកដោះស្រាយបញ្ហាលំបាករួចអស់ហើយ ហើយតាក់ទងគេយ៉ាងម៉េចគេឈ្មោះអី គេឈ្មោះលោកគ្រូហុងតាវិញឬថាខែនេះគេមកហុងកុងមិនដឹងថាពញាពេលអត់ហើយក៏មិនដឹងថាមកថ្ងៃណាណាចុះចាំខ្ញុំសាកតាក់ទងទៅគេមើល អីវ៉ា ថ្ងៃនេះថ្ងៃទីប្រហែល 31 យ៉ាម៉េចមានការអី ខ្ញុំនិយាយរឿងតកិច្ចសន្យាជួលហើយស្មើនឹងថា office របស់នាងគ្រប់កំណត់កិច្ចសន្យានៅកន្លះឆ្នាំទៀតណា អូខេខ្ញុំផ្លាស់ទៅកន្លែងថ្មីមុនដល់កំណត់ អូហូនៅមានពេលបើរក office ធំឲ្យសមនឹងតំណែងខ្ពស់របស់នាងបែបនេះនោះមិនងាយរកបានងាយនោះទេក៏ភ្លេចអសោះណាមុននឹងត្រូវជួលទៅរកមនុស្សមើលហុងស៊ុយសិនចង់ជួល office ថ្មីត្រូវតែរក្សា logo នៃជ័យជំនះរបស់នាងដូចជាបើ Vincent អតិថិជនធំរបស់នាងមកឃើញហើយពេញចិត្តមិនល្អទេមែនទេ ខ្ញុំជឿថាវាសនានៅក្នុងដៃខ្ញុំជោគ1វាសនា2ហុងជុយ3វានៅក្នុងដៃរបស់ខ្ញុំហើយពួកលោកមកជីមិនចាញ់នោះទេដែលពឹងលើវាសនានិងហុងជុយ អូអ្នកណាដែលនិយាយថាអ្នកដែលមិនដែលចាញ់អ្នកណានឹងចាញ់បានងាយនោះប្រយ័ត្នណាមុននឹងផ្លាស់ប្ដូរ office អាចនឹងមានអ្នកមកកំទេចជ័យជំនះឲ្យរៀបក៏ថាបានដែរ បងឯងដាក់តកដែរទេប៉ុណ្ណឹងទេអរគុណ បាទអរគុណ បន្ទប់នេះគឺត្រូវតាមតម្រូវការរបស់អ្នកស្រីជូគឺល្អណាស់មានដីធំទូលាយគឺនៅជាប់នឹងផ្លូវធំធ្វើដំណើរស្រួលខាងក្រោយគឺមានសួនផ្កាអូអ្នកស្រីជូចង់បាននៅម្ដុំចុងហ៊ុនមែនទេមើលអានេះទៅគឺ 1500 ម៉ែត្រការ៉េមានទេសភាពសមុទ្រដោយដែលត្រូវការអញ្ចឹង 1 ម៉ែត្រការ៉េប្រមាណ បាទគឺ$120 ថ្លៃណាស់ នៅចុងហ៊ុនថ្លៃតែទាំងអស់នឹងជាការពុតកន្លែងនេះគឺសមនឹងមេទ្វីជូនណាជាន់ទី68លេខនេះគឺល្អណាស់ខ្ពស់ម្លឹងមើលឃើញសមុទ្រហុងកុងសាឡាមុខសាឡាមាត់ដោយផែនដីនៅក្រោមបាតជើងត្រង់នេះគឺល្អបំផុតហើយសមនឹងអ្នកឈ្នះគ្រប់ទិស ខ្ញុំសុំគិតមើលសិនសុំទៅហើយ អូបាទសុំជិញ Mary យ៉ាងម៉េចដែរ ខ្ញុំស៊ើបឃើញថាពីព្រឹកមិញលោកគ្រូហុងក៏ដល់ហុងកុងហើយពេលថ្ងៃត្រង់មានថ្លែងការណ៍សមាគមវិទ្យាសាស្ត្រដំបូងពេលថ្លែងការណ៍ចប់ហើយក៏ទៅតៃវ៉ាន់ភ្លាមប៉ុន្តែខុសគម្រោងត្រូវប៉ូលីសអញ្ជើញទៅស្នងការពេលនេះមិនទាន់មកវិញទេ អូខេអរគុណណាស់ អូខេបាយបាយ សុំទៅជួយលើកលែងបងឯងដែលខ្ញុំកំងផងសុំដូរជាដំឡូងបំពងវិញ បាទខ្ញុំដូរជូន អរគុណ ហេ សួស្តី អាឡូចាលោកតាខ្ញុំមកដល់ហើយបន្ទប់មួយតានមែនទេតែឥឡូវហើយ បន្តិចដល់ហើយ គួរតែមកដល់ហើយ អូមកហើយ មកហើយ មិនឌីអង្គុយ
ណែតាសុំណែនាំសិនម្នាក់នេះតាស្គាល់ពេលឡើងភ្នំគេគឺជាគ្រូពេទ្យគឺពេទ្យចិត្តវិទ្យាហើយនេះចៅស្រីខ្ញុំមិនឌីគេជាពេទ្យកុសលវិច័យអ្នកទាំងពីរជាពេទ្យដូចគ្នាគួរតែមានរឿងនិយាយគ្នាច្រើនហើយណោះ សួស្ដីនេះនាមបានខ្ញុំ សួស្ដី និយាយតាមត្រង់ខ្ញុំជាអ្នកចិត្តវិទ្យាមិនមែនជាពេទ្យទេ បាទនិយាយឲ្យចាំជាងនេះលោកតាគ្រាន់តែចង់រើរបស់ដែលពួកយើងចូលចិត្តដូចគ្នា ណែនាំខ្ញុំផង ណែនាំផង សុំទោសណាត់ឲ្យច្រឡំអង្គុយទៅអង្គុយបាននិយាយឲ្យស្រួលស្ដាប់ទៅពេទ្យអាចចេញថ្នាំឬផ្សំថ្នាំបានតែខ្ញុំមិនអាចធ្វើបានទេ អូបែបនេះទេ បើរោគរបស់ដែលដូចគ្នាយើងគួរតែចូលចិត្តធ្វើខ្លួនតាមស្រួលដូចគ្នាវិញទៅ ចៅស្រីខ្ញុំក៏បែបនេះគេនេះប្រកែមែនតែមើលដឹងទៀត នាឡិកាដែលមែនឌីពាក់ជារបស់មនុស្សប្រុសបញ្ជាក់ថាជាមនុស្សងាយស្រួលម្យ៉ាងទៀតនាងដាក់ម៉ោងព្រឹកផងជាមនុស្សមិនយកចិត្តទុកដាក់រឿងតូចមានជំនឿចិត្តខ្លាំងណាស់ទាំងរឿងពេលវេលានិងរឿងផ្សេងទៀតនាងគ្រប់គ្រងបានទាំងអស់ អូហូត្រូវមាច់គ្រប់យ៉ាង ចំណែកនេះមកបានរបស់លោកប្រើពណ៌សស្គាល់មិនមែនពណ៌សមានអារម្មណ៍កក់ក្ដៅចំណែកអក្សរប្រើហ្វុងបែបអក្សរផ្ចង់ដោយក្របសិភៅបញ្ជាក់ថាជាមនុស្សមានចរិតទន់ភ្លន់ហើយសាមញ្ញមិនចូលចិត្តមានទំនាស់ជាមួយគេក៏ដែរជាមនុស្សមានតម្លៃបំផុតហើយចូលចិត្តសិល្បៈដែលចូលចិត្តក៏ស្តៀងនឹងភាគខាងកើត ត្រូវអត់ចរិតចៅស្រីខ្ញុំដូចខ្ញុំគ្មានខុសទេចង់ដឹងចង់ឃើញត្រូវចេះដឹងគ្រប់រឿងតែពេលគេអាយុ3ឆ្នាំណាគេយកសភៅមកមើលដាច់ទៅហើយពេល4ឆ្នាំក៏ទិញវចនានុក្រមអង់គ្លេសមកមើលតែម្ដង តាខ្ញុំនិយាយលើពីការពិតបន្តិចតែច្រើនឆ្នាំមុនខ្ញុំធ្លាប់សិក្សាពីចិត្តវិទ្យា សំណាងណានាងជាអ្នកកសលវិច័យមិនអញ្ចឹងទេខ្ញុំអត់ការងារធ្វើ បាទមើលចង់ញ៉ាំអី កំងអីញ៉ាំសិនទៅ មើលចង់ញ៉ាំអី ហើយក្តាមមកញ៉ាំល្អដែរទេ មិនក៏ដឹងថាខ្ញុំចង់ញ៉ាំក្តាម មើលហើយឬក៏ឯងចង់ប្រាប់យើងថាឯងមើលចិត្តមនុស្សដឹងហ៎ អត់ទេអាហារល្បីនៅទីនេះជាបង្គានិងក្តាមម្យ៉ាងទៀតពេលមែនឌីអង្គុយចុងគិតតែមើលរូបមីនុយក្តាមហ្នឹងខ្ញុំក៏ទាយដឹងថានាងចូលចិត្តញ៉ាំក្តាម ពូកែណា ធម្មតាមនុស្សស្រីជួបអ្នកណាជាលើកដំបូងមិនញ៉ាំក្តាមទេព្រោះខ្លាចវាស្មុគស្មាញខ្លាចប្រឡាក់ហើយគ្មានសុជីវធម៌តែចរិតដូចជានាងអ្នកដែលគ្រប់គ្រងគ្រប់យ៉ាងនៅក្នុងដៃបានមិនខ្លាចប្រឡាក់កៅអៅទេបើការសំខាន់នោះគឺមិញនាងបានហាយប្រឡាក់ខ្ញុំម្ដងហើយដូច្នេះមិនខ្លាចនឹងហាយប្រឡាក់ខ្ញុំម្ដងទៀតនោះទេ អូល្អ ពេលនេះចាត់ការវីដេអូរៀបរយសំឡេងគួរតែបានច្បាស់ហើយ អរគុណលោកគ្រូហុង ចាំខ្ញុំភ្លេឲ្យមើលម្ដងទៀត គេនិយាយគ្នាមិនសូវច្បាស់ទេ លោកគ្រូហុងផ្ដាច់សំឡេងផ្សេងចេញបានទេ ក៏បានដើមពីនាងនេះផ្ទះຕົកចុះណា គូហ្វូហួហួហេតុពេកហើយបើលេខបែបនេះខ្ញុំសងវិញលើកនេះបើខ្ញុំមិនស្លាប់គេត្រូវតែស្លាប់ កុំច្រឡំពេកអី ខ្ញុំចង់ឲ្យលោកជួយខ្ញុំសម្លាប់គេ នាងចង់ឲ្យគេស្លាប់អញ្ចឹងហ៎ គេមិនទាន់កែបណ្ដាំមរតកគេស្លាប់តែខ្ញុំនឹងបានទ្រព្យសម្បត្តិរបស់គេដល់ពេលហ្នឹងខ្ញុំចាច់ឲ្យលោកពាក់កណ្ដាលថ្ងៃអង្គារក្រោយគេឡើងភ្នំទៅជិះភ្នូខ្មោចទាំងព្រឹកនិងជាពេលដែលល្អបំផុត សង្ឃឹមថានឹងមានប្រយោជន៍ចុះណា ប្រកបណាស់អរគុណហើយណា ប៉ូលីយើងមករកលោកស្រីគួរ លោកស្រី ពួកនាងមកធ្វើអីទៀត លោកស្រីចាំងមួយហ្វិនយើងសង្ស័យថានាងបញ្ជាសម្រាប់ស្វាមីនាងគូហ្វូហួរពេលនេះយើងមានផុសតាំងហើយ ខ្ញុំត្រូវការមេធាវីមិនបានពេលនេះនាងទៅតែមកខ្ញុំតែតើនាងមិនបានសោះមានទូរស័ព្ទធ្វើអី សំទោសលោកស្រីគូខ្ញុំលើកថ្នាំហើយក៏ដេកលក់មិនបានលឺសំឡេងទូរស័ព្ទពេលដែលខ្ញុំឃើញឆាតក៏បញ្ញាប់មកភ្លាម ហើយនាងកាត់អីហ្នឹង អាឡែកស៊ីស្បែក ព្រឹកមិនឈឺល្ងាចមិនឈឺមកឈឺអីនៅពេលនេះហ៎ពួកគេប្តឹងខ្ញុំពីបទសម្លាប់មនុស្សធ្វើយ៉ាងម៉េចទៅស្អែកត្រូវឡើងតុលាការហើយនាងត្រូវចាត់ការណា ស្អែកទេម៉ោងប្រហែលម៉ោង3ខ្ញុំមានណាត់ជួបពេទ្យ នៅតែជួបពេទ្យទៀតអេ ដូរពេលបានអាឡែកស៊ីស្បែកបន្តិចបន្តួចមិនអីទេ នាងដេកមិនឆ្អែតឬក៏យ៉ាងម៉េច សំទោសខ្ញុំលេបថ្នាំនៅងងុយគេងនៅឡើយតែលោកស្រីក៏បារម្ភអីគ្មានប៉ះពាល់ទេ ស្អែកនាងនាំខ្ញុំឡើងតុលាការទាំងដែលបែបនេះហ៎បើឡើងតុលាការហើយនាងនៅល្ងុយចាស់ក្រោមមកជាមិនពេញចិត្តទេ លោកស្រីគួងខ្ញុំជាអ្នកអាជីពពេលឡើងតុលាការទៅពិតជាគ្មានបញ្ហានោះ នា ទេ ងមានតែខ្ញុំបន្ថយមិនបានទេខ្ញុំដូរមេ លោកស្រីគួងលោកស្រីត្រូវតែជឿជាក់លើ ចាំមិន ខ្ញុំ ក៏ខ្ញុំដូរនាងហៅភីតើគួងមកឥឡូវនេះមក
សុំទោសលោកស្រីគង់តែលោកស្រីទុកចិត្តចុះខ្ញុំនឹងបកស្រាយគ្រប់យ៉ាងប្រាប់មេធាវីដែលមកធ្វើបន្ត មិនបាននិយាយទេនេះយកទូរស័ព្ទមកឲ្យខ្ញុំតិចមកខ្ញុំដុំមេធាវី ចងចោតចាងមើយហ្វិនត្រូវចោតប្រកាន់ថាសម្រាប់ស្វាមីឈ្មោះគួហ្វូហួរមិនចាំបាច់ឆ្លើយនឹងបទចោតប្រកាន់ក្តីត្រូវបញ្ជាទៅថ្ងៃប្រហោះអាទិត្យក្រោយកំឡុងពេលនេះហាមធានាខ្លួនហើយស្ថិតក្នុងការគ្រប់គ្រង ពួកលោកធ្វើការយ៉ាងម៉េចខ្ញុំមិនចង់ជាប់គុកនៅទីនេះអស់ថ្លៃធានាប្រមាណក៏ខ្ញុំព្រមឬមួយត្រូវការអ្នកមានមុខមាត់មកធានាខ្ញុំក៏មានដែរមិនក៏ធានាខ្លួនមិនបាន ស្ងប់ចិត្តសិនទៅធានាខ្លួនជារឿងមួយខ្ញុំមើលឯកសារក្តីនេះហើយវាមិនកាន់ជើងលោកស្រីសោះលោកស្រីមានចិត្តប៉ុនប៉ងហើយនៅមានឃ្លីបដែលលោកស្រីបញ្ជាឲ្យតាយិនសម្រាប់មនុស្សទៀតជីនតាយិនក៏ចោទថាលោកស្រីជាមេខ្លោងផុសតាំងសាកសីគ្រប់ បានហើយត្រូវធ្វើយ៉ាងម៉េចខ្ញុំមិនចង់ឲ្យពួកលោកនិយាយរឿងអស់ទាំងនេះខ្ញុំគ្រាន់តែចង់ឲ្យជួយខ្ញុំឈ្នះក្តីខ្ញុំមិនចង់ជាប់គុក ខ្ញុំថាវាពិតជាពិបាកណាស់ ពិបាកអីលោកជាភេទគង់ធ្វើឲ្យអ្នកស្លាប់រស់វិញបានលោកត្រូវជួយខ្ញុំលោកត្រូវធ្វើឲ្យបាន ស្ដាប់ខ្ញុំសិនមើលតាមស្ថានភាពទៅនាងប្រហែលជាកាត់ក្តីថាមានទោសដែលខ្ញុំជួយនាងបានគឺណែនាំឲ្យនាងសារភាព ទិញផ្លែឈើមកច្រើនណាស់ឃើញលៀងយូរហើយ លោកនេះពូចូលចិត្តញ៉ាំបន្លែលើកនេះត្រូវអរគុណគាត់ដែលនាំលោកគ្រូហុងមកជួយពួកយើងទៅពួកយើងប្តឹងចាំងមួយហ្វិនបាន ឯងគិតចង់ឲ្យគេញ៉ាំតែបន្លែជាការអរគុណអញ្ចឹងហី ឈ្មោះទេអីមានគ្រឿងសមុទ្រដែរឆ្នាំងភ្លើងវាមិនត្រូវទេប្រការសំខាន់គឺត្រូវសមនឹងតម្លៃ គូហ្វូហួរនឹងជឿលើរឿងហុងស៊ុយនិងគ្រូទាយនៅតែជួបរឿងបែបនឹងបានចុងក្រោយនៅតែយងអាត្មាមិនរួច រឿងហុងស៊ុយអស់នឹងពេលគ្មានរឿងថាការពារគ្រោះពេលមានរឿងក៏ថាកិច្ចមិនផុនចង់និយាយយ៉ាងម៉េចក៏បានដែរ ដូច្នេះទើបខ្ញុំជឿថាធ្វើល្អរមែងបានល្អខ្ញុំអ្នកបើកទៅហើយ ទៅចង់ ពួកឯងមកជាមួយ ទៅ គ្នា ហើយជួបគ្នានៅខាងក្រោម យកទុកទូទឹកកកណា ណែលោកនេះពងអង្គុយសិនតិចរួចហើយ ឲ្យជួយអីទេ មិនបាច់ទេ មានតែ4នាក់ទេហើយចុះមិត្តភក្តិអ្នកចិត្តវិទ្យានោះ លោកនេះព័ត៌មានរហ័សមែនតើ មានថ្ងៃមួយតានាងទេមករកខ្ញុំទើបខ្ញុំដឹងយ៉ាងម៉េចមិនបានតាក់ទងគ្នាទេហ៎ មែនហើយ ហើយអ្នកដែលនាងស្គាល់ជាមនុស្សណាមិនពេលឃើញពួកគេទុកពួកគេជាសាកសមទេហើយក៏ប្រលះពួកគេកុំធ្វើអញ្ចឹងបែបនេះមិនវើកទេ ដុកទ័រចង់ស្គាល់មិត្តភក្តិថ្មីមែនទេ អេឯងដឹងទេមែនឌីបកាយរឿងអីហើយប្រលះមនុស្សចង់សាក់ទេ ណែពួកយើង 3-4 នាក់ក៏មើលខ្ញុំជារោគចិត្តគ្មានអ្នកណាយកបានទេពួកឯងនេះជាមិត្តភក្តិស្អីហ្នឹង ណែព្រោះចំណិតភក្តិនឹងបានប្រាប់មនុស្សយើងគួរតែមានគូព្រេង ហើយគូព្រេងឯងថ្ងៃនេះអត់ទំនេរទេ មិនហើយអ៊ីវ៉ាជាហើយនៅ ពេលនេះបានធូរហើយតែត្រូវសម្រាប់ទើបអត់បានមក សោធំឈឺចាត់ទុកថាសំណាងលោកស្រីគួរស្អប់គាត់ក៏ដូចមេធាវីគាត់នៅតែជាអ្នកឈ្នះដដែលមិនដែលចាញ់ តែខ្ញុំមានអារម្មណ៍ថាបង្ខំឲ្យនាងសម្រាប់បន្តិចបែបនេះទើបមានសំណាង អ៊ីវ៉ាលឺបែបនេះមុខជាស្រឡាញ់ងាប់ហើយ យកបង្អែមទៅឲ្យនាងទៅបែបនេះគេកាន់តែស្រឡាញ់ឯងបបរដំឡូងធានាថាគេមកជាចូលចិត្ត បបនដំឡូងអ៊ីអញ្ចឹងហ៎ ថ្ងៃហ្នឹងថ្ងៃដែលខ្ញុំណាត់មិត្តភក្តិចិត្តវិទ្យាខ្ញុំជួបអ៊ីវ៉ានៅសន្តាគារខ្ញុំលើអ៊ីវ៉ាប្រាប់បុគ្គលិកថាបដូរបង្អែមជាដំឡូងចៀនដូច្នេះខ្ញុំជឿជាក់ថាគេពិតជាចូលចិត្តដំឡូងខ្ញុំរំលែកឲ្យគេ លោកតាកុំកំរើក តើមិនកំរើកអីណា រួចហើយលោកតាមើលទេ មើលសង្ហាដៃអត់វ៉ាវស្អាតណាស់ចៅគូបានស្អាតពិតមែន លោកតាក្រៅពីមាំមួននៅសង្ហាខ្លាំងទៀតផង អូហូវិនគឺជាក្មេងល្អបំផុតហើយ វិន ម៉ាក់មកវិញហើយម៉ាក់ វិនធ្វើកិច្ចការផ្ទះហើយកូន កំពុងគូររូបលោកតាធ្វើមក មែន ឯ ទេ អូន វិនពូកែណាមើលទៅណាស្អែកប្រឡងគូខ្មៅដៃព្រោះវិនគឺពិតជាឈ្នះ វិនកូនមិនថ្នឹកខ្មៅដៃពណ៌ម្យ៉ាងទៀតស្អែកមិនមែនជាការប្រកួតធំអីទេមិនបាច់ប្រកួតទេ ប៉ុន្តែអ្នកគ្រូចុះឈ្មោះឲ្យអូនហើយ ចុះឈ្មោះឲ្យប្រកួតទៅ បើទៅប្រកួតស្មើនឹងមិនទៅលេងយ៉ាងម៉េចក៏ត្រូវតែឈ្នះមិនអញ្ចឹងទៅប្រកួតធ្វើអីហើយលទ្ធផលប្រកួតនឹងប៉ះពាល់យូរណាស់
ដូច្នេះវិនគួរចូលរួមអ្វីដែលខ្លួនឯងគ្រប់គ្រងបានចាំមានការប្រកួតលំដាប់ហុងកុងមួយក្នុងនឹងមានការប្រកួតពណ៌ទឹកកូនថ្នឹករឿងពណ៌ទឹកបំផុនដល់ពេលហ្នឹងចាំទៅប្រកួតចាអ្នកគ្រូចាំមកប្រាប់គាត់ថាស្អែកកូនមិនទៅប្រកួតទេការប្រកួតអាចជាឱកាសដ៏ល្អក្នុងការរៀនសូត្រថែមបទពិសោធន៍ឲ្យខ្លួនឯងមិនមែនគ្រប់រឿងមានតែចាញ់និងឈ្នះទេទឹកមុខបងមិនសូវជាល្អសោះមិនអីទេមិនអីទេហើយយ៉ាវិនមើលទៅដៃមិនក៏ស្មុករោគបែបហ្នឹងណាមកតាមមកណាតាលៀងចេញលាងដៃជាមួយលោកតាក៏បានដែរចូលទៅគ្មានអីពិតមែនទេគ្មានទេអញ្ចឹងចូលបន្ទប់ហើយខ្ញុំជួយអរគុណបើមានរឿងនៅក្នុងចិនក៏និយាយតែខ្ញុំខ្លាចបែបនេះបំផុតហើយតើទៅញ៉ាំអីត្រូវប្រយ័ត្នកុំយកខ្លួនទៅលេងសើចដឹងហើយខ្ញុំចេញទៅញ៉ាំបាយមិនបានប្រយ័ត្នជួយមិនបានទេមិនអូនមិនប្រយ័ត្នទេតែអូនតាំងចិត្តកំងដំឡូងជៀនមកញ៉ាំខ្ញុំសុំដូរជាដំឡូងជៀនបានហើយមែនឌីប្រាប់ហើយយ៉ាងជជែកគ្នានាងក៏និយាយអូនដឹងថាខ្លួនឯងអាឡែហ្ស៊ីហើយនៅញ៉ាំទៀតចង់ឲ្យលោកស្រីគួរដូមេធាវីហើយយករាងកាយខ្លួនឯងទៅបថុយវិសមទីបងគិតច្រើនពេកហើយខ្ញុំអត់អាឡែហ្ស៊ីយូរហើយទើបគិតថាមិនអីម្យ៉ាងទៀតដំឡូងជៀនជាបង្អែមឈ្មោះល្បីរបស់សន្តាគារនឹងស្មានមកដល់ថាវាធ្ងន់ធ្ងរម្យ៉ាងទៀតថ្ងៃនេះលោកស្រីគួរមិនទាន់ត្រូវប្តឹងផ្ដាល់មិនខ្ញុំដឹងថាគេចាញ់ក្តីវាមិនមែនចរិតរបស់ខ្ញុំទេចរិតអូនគឺប្រយ័ត្នគ្រប់ជំហានហើយគ្រប់រឿងបើមានក្តីអូនក៏បៀមវីតាមីន C ហើយចេញពីតុលាការក៏ចុះតាមចណ្ដើមិនជាចណ្ដើយោងទេអូនប្រយ័ត្នមិនបណ្ដោយខ្លួនឯងឲ្យធ្វើខុសមិនបណ្ដោយឲ្យខ្លួនឯងត្រូវចាញ់មកផ្្លាត់រឿងញ៉ាំយ៉ាងម៉េចកើតបងមានអគតិជាមួយខ្ញុំនិយាយឲ្យទៅក៏ប៉ុណ្ណឹងដំបូងបងក៏មិនចង់និយាយតែបងមិនចង់ឲ្យអូនធ្វើបាននេះទៀតគុំគិតទៅពីរឿងចាញ់ឈ្នះខ្លាំងហួសពេកលើលោកនាងគ្មាននរណាឈ្នះរហូតនោះទេខ្ញុំចង់ឈ្នះវាខុសត្រង់ណាខ្ញុំលះបង់ពេលវេលាជាច្រើនសាងកេរ្តិ៍ឈ្មោះខ្លួនឯងឡើងមកខ្ញុំចង់រក្សាកេរ្តិ៍ឈ្មោះវាខុសដែរមែនទេខ្ញុំមិនដឹងថាលើលោកនេះមានអ្នកឈ្នះរហូតឬអត់ទេតែខ្ញុំដឹងថាគ្មានអ្នកណាចង់ចាញ់ឬមួយក៏បងចង់មកស្លាប់ហើយប៉ាមកខ្ញុំជួយប៉ាមិនអីទេមិនអីទេជួយរើសខ្មៅដៃឲ្យវិនមិនប្រយ័ត្នហើយក៏ជ្រុះអស់ទៅនឹងណាអញ្ចឹងខ្ញុំទៅដេកមុនហើយទៅដេកមុនទៅណានេះមកឯងស្ដាប់អ៊ីវ៉ាន់តិចទៅគេមិនចង់ឲ្យវិនទៅប្រកួតបែបហ្នឹងត្រូវមានហេតុផលរបស់គេវិនក៏ជាកូនគេក៏ស្រឡាញ់ដែរខ្លាចក្មេងខូចចិត្តប៉ាចិត្តជាអ្នកប្រកួតមិនមែនបែបនេះទេឯងគិតថាវិនចាញ់ថ្ងៃក្រោយមកមុនអញ្ចឹងឯងពីអ្នកឯងរៀងខ្លួនគិតដើម្បីកូនវាក៏ដូចជាកណ្ដាប់ដៃទិសត្បូងរន្ទះជើងទិសជើងហើយម្នាក់ជើងម្នាក់ត្បូងទាំងដៃទាំងជើងចុងក្រោយគឺជាក្បាច់គុណដូចតែគ្នាសរុបទៅឲ្យរាងកាយមកមុនគ្មានអ្នកណាខុសទេខ្ញុំយល់យើងថាឯងមិនទាន់យល់គោលដៅក្បាច់គុណជាស្អីគឺស្ងប់សុខជាមួយគ្នាឯងកុំទៅឆ្លោះជាមួយនឹងអ៊ីវ៉ាអីណាយល់ហើយភាពស្ងប់សុខរួមគ្នាមួយរយៈនេះអាកាសធាតុក្តៅធ្វើឲ្យមនុស្សឆាប់ខឹងស្អែកចាំប៉ាស្ងោមរះឲ្យញ៉ាំតិចក្នុងធ្វើស៊ុបល្ហុងគឺដាក់ថ្នាំចិនឲ្យអ៊ីវ៉ាញ៉ាំទៅហើយនៅមានស៊ុបមាន់ទៀតដាក់គ្រាប់ឈូកឲ្យវិនពៅរាងកាយហើយយើងនឹងបានរស់នៅយ៉ាងស្ងប់មានសេចក្តីសុខក្នុងគ្រួសារណាហានីខលមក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 លោកតាមិនអីទេណាអីហ៎តាជួបសំណុំរឿងពាក់ព័ន្ធនឹងកមុំតូចភ្នែកទៅជឿថាឯងពិតជាចាប់អារម្មណ៍រឿងនេះឯងត្រូវជឿតាណាតាជឿថាកមុំតូចភ្នែកទឹកនឹងមានចរិតមួយយ៉ាងរាល់ថ្ងៃពេលព្រឹកគេត្រូវទៅអង្គុយលើកំពូលភ្នំដើម្បីហាត់សមាធិណែតាចង់ទៅមើលណាចាប់បានចាំថ្ងៃណាតែជាមួយគ្នាមិនបាច់ថ្ងៃណាទេពេលនេះតានៅខាងក្រោមស្រាប់ហើយហ៎ពេលនេះ
ឯថាទៀងអង្គុយសមាធិឬហាត់កម្លាំងធាតុ កម្លាំងធាតុលិចក្នុងគំនិត អើយលិចក្នុងគំនិតត្រូវអង្គុយស្ងៀមហើយឯងមើលទៅកម្រើទៅមកក៏មុំតូចភ្នែកទៅចិត្តទេវតាមកចាប់ជាតិទេដឹងអីហ៎មើលទៅចម្លែកណាស់ ខ្ញុំគិតថាទង្វើគេបែបនេះគឺមេរមូសមែន ហ៎ឯងសំដៅលើជំងឺមីឬមូសមែនដែលអ្នកវិទ្យាសាស្ត្រកាណាដារកឃើញនឹងមែនទេ ពេលដែលមកខាងកម្រាកដែលមកខាងទៀតក៏កម្រាកបែបដូចគ្នាកើតពីការคลายពូជខាងអំបូរដែលប៉ះពាល់ដល់ប្រព័ន្ធសរសៃប្រសាទខួរក្បាលឆ្វេងរបស់មនុស្សគ្រប់គ្រងរាងកាយខាងស្ដាំខួរក្បាលខាងស្ដាំគ្រប់គ្រងសកម្មភាពរាងកាយឆ្វេងអ្នកជំងឺបែបនេះពេលដៃឆ្វេងកម្រាកដៃស្ដាំក៏កម្រាកតាមដែរតើថាគេដូចអត់ ហឺមើលទៅដូចណាស់គេទៅហើយ អរុនសួស្ដីកមុំតូចភ្នែកទើប កុំមុំតូចភ្នែកទឹមកុំមុំតូចភ្នែកទឹមខ្ញុំចង់បានសាច់របស់នាងសំទោសណាដែលធ្វើឲ្យភ័យ គេផ្ទះដៃស្ពានដដែលបែបនេះមកពីជំងឺដែលឯងនិយាយមិញដឹងណោះ មិនមែនទេប៉ុន្តែដូចជាជំងឺមួយទៀត ស្អីទៀ អ្នក ត ជំងឺប្រភេទនេះមិនចូលចិត្តតេទៅនឹងលោកខាងក្រៅចូលចិត្តនៅក្នុងភពរបស់ខ្លួនឯងហើយចូលចិត្តធ្វើអ្វីដដែលជាញឹកញាប់មានទង្វើដែលប៉ុនប៉ងពេលធ្វើអ្វីចូលចិត្តរក្សាច្បាប់ទម្លាប់និងរូបបែប អូដូចពេលដើរតាមរឹងប៉ឹងដើរបណ្ដើរផ្ទះឈើបណ្ដើរអញ្ចឹងហ៎ហើយបើជួបឧបសគ្គគេត្រូវមកដើរសារថ្មីម្ដងទៀត គេត្រូវបំពេញភារកិច្ចទាំងអស់ឲ្យរួចទើបបានសប្បាយចិត្តទើបឈប់បានគេមានរោគសញ្ញាជំងឺអូទីសទីក អេលឿនតិចទៅ ដឹងហើយ មនុស្សច្រើនណាស់អេថ្ងៃនេះអត់ឃើញលោកស្រីផាន់ មែ សិន នហើយធម្មតាមកដល់មុនគេមិនថ្ងៃនេះមិនតាន់មកទៀតអញ្ចឹង ប្រហែលជាមែនហើយមិនបាច់មកទីដឹង អូក៏មកផ្លោយថ្ងៃនេះមក មក ហើយ មកហើយកុំតូចភ្នែកទឹម ហើយមកហើយ ទឹម កមុំតូចភ្នែកទើប តូចភ្នែកទឹមអូកុំតូចភ្នែកទឹមអូកុំតូចភ្នែកទឹមអូកុំតូចភ្នែក ទុំ ទឹម ចាសាអ្នកមកមុនបានមុនចូលម្ដងម្នាក់សូមស្ងាត់ចូលជួតោះ អូជួ អំពើល្អបានមកពីចិត្តដែលល្អអស់លោកធ្វើបុណ្យនឹងបានទទួលពរពីកូនកមុំភ្នែកទើបបាននំពាជៀសផុតហើយបានអំបោះបជាគ្រោះទៀត ជៀសផុតពីគ្រោះថ្នាក់ អរគុណណាស់ អរគុណ ជៀសផុតពីគ្រោះថ្នាក់ ជៀសផុតគ្រោះ ជៀសផុតពីគ្រោះថ្នាក់ អង្គុយសិនទៅចាំចៃអំបោះឲ្យ ជៀសផុត នាង ពី ថា គ្រោះ នំប្រៃឬនំផ្អែមបានផលពិតមែនហ៎ ជៀសផុតពីគ្រោះថ្ អូ នាក់ ខ្ញុំថាគួរតែបានផលយ៉ាងហើយណាក៏ជួយដល់ចិត្តឃើញពួកកូនសិស្សបានទទួលនំពីម្នាក់អញញឹមបិទមាត់មិនចិត្តទេទោះជាមិនញ៉ាំក៏មានក្តីសុខហើយតទៅនេះណាត្រូវជួបបញ្ហាមិនខានច្បងច្បល់មិនខានហ៎ អូស្លាប់ហើយរមាស់ណាស់រមាស់ណាស់មិនក៏ច្រឡំណាស់រមាស់ណាស់ច្រមាស់អីមែនរមាស់ណាស់ មិនសប្បាយចិត្តដល់ម្លឹងទេអីចម្លែកម្ល៉េះ បងសូមជឿ អាយុវែង អរគុណអូយក្តៅត្រូវបញ្ញាប់ហូបទាន់នៅក្តៅ មានរឿងអីកើតឡើងទៅ លោកគ្រូនាងស្លាប់បាត់ហើយតាមកំណត់ត្រាមន្ទីរពេទ្យអ្នកស្លាប់កើតជំងឺមហារីកដំណាក់កាលចុងក្រោយពេលឈឺធ្ងន់បានទៅរកពេទ្យ
ស្មានមកដល់ថាពេលកមុំតូចភ្នែកទឹកឲ្យពរអាយុវែងគេបែរជាក្អួតឈាមស្លាប់ ទោះជាអ្នកស្លាប់កើតមហារាជមូលហេតុនៃការស្លាប់ក៏ប្រហែលមិនមកពីមហារាជឬក៏ក្អួតឈាមអាចមកពីមូលហេតុផ្សេង ពិធីទទួលសិលមនុស្សច្រើនឡូឡាគាំងបេះដូងមុខជាមិនចម្លែកទេ បន្តិចដឹងលទ្ធផលហើយ បំណែក capsule ដែលដុកទ័រចុងបញ្ជូនមកនេះណា ចាចាំខ្ញុំយកមកប្រៀបធៀប capsule ក្នុងกระดาษជូតដៃអ្នកស្លាប់និងបំណែក capsule ដែលដុកទ័រចុងជួបពេលមើលធ្មេញរបស់គេពណ៌ហើយនឹងសាច់ថ្នាំគឺដូចគ្នាគ្រប់យ៉ាងបងប៉ៅ ខ្ញុំយកទៅត្រួតពិនិត្យបាក់ថំមើល capsule នេះមានផ្សំអីខ្លះ អរគុណ លោកពូនៅក្នុងនំពៀដែលអ្នកស្លាប់ហូបសល់យើងជួបចំណែកផ្សំដូចជាម្សៅកញ្ចាប់និងខ្ញែបើប៉ះស្បែកប្រកាសជារមាស់ ម្សៅរមាស់ មែនហើយលើនំពៀដែលនៅសល់ក៏មានម្សៅរមាស់ដែរ តែរបាយការណ៍របស់ដុកទ័រចុងប្រព័ន្ធរំលាយអាហាររបស់អ្នកស្លាប់តាំងពីមាត់រហូតដល់កាពះដែលរំលាយអាហារមានពណ៌ខ្មៅហើយនឹងស្នាមជាំ ហើយនៅមានរបបផ្សេងគ្នាច្រើនប្រភេទសរុបបានថាគួរតែបានទទួលសារធាតុពុលពីអាហារតតែស្លាប់ តែម្សៅអស់នឹងគ្មានគ្រោះថ្នាក់ដល់ជីវិតទេ ពេលខ្ញុំពិនិត្យនំពៀមួយទៀតក៏ឃើញរបស់ម្យ៉ាង អ្នកស្រីផាន់មេយីនសួរកូនសិស្សរបស់លោកគ្រូគង់មីងប្រាប់ថាថ្ងៃនឹងឃើញនាងដើរទៅដើរមកនៅកន្លែងគោរពបូជាធ្វើលឹបលោ ភូមិរបស់ខ្ញុំនៅខាងក្នុងដើរទៅដើរមកម្ដុំនឹងវាចម្លែកអីទៅ តែជើងថាមានអ្នកដាក់ម្សៅរមាស់ក្នុងនំពៀធ្វើដៃនឹងមែនទេ មិនមែនខ្ញុំទេពួកនាងក៏មួលបង្កាច់ខ្ញុំណា ក្រៅពីនេះលើនំពៀជិះមិនផុតយើងឃើញគ្រីស្តាល់មួយគ្រាប់បានប្រៀបធៀបគ្រីស្តាល់លើកញ្ចក់នាងទៅគួរថាយើងមួលបង្កាច់ឬអត់ ខ្ញុំដាក់ម្សៅរមាស់ទៅវាយ៉ាងម៉េចអ្នកណាឲ្យលោកគ្រូគង់មីងធ្វើបែបហ្នឹងរាល់លើកដែលខ្ញុំជួយគេត្រូវចំណាយទាំងកម្លាំងចំណាយទាំងទឹកមាត់យំផងលុតជង្គង់ផង នាងថាគង់មីងឲ្យនាងជួយឯង បើគ្មានខ្ញុំប្រកាសថាក្រមុំតុយភ្នែកទឹកស័ក្តិសិទ្ធប៉ុណ្ណាមានអ្នកជឿច្រើនម្លឹងអីមនុស្សដូចគង់មីងនេះមុខឆ្លុះចិត្តខ្លាថាឲ្យគេធ្វើល្អទៅនឹងបានផលល្អលុយអស់ហ្នឹងចូលហៅប៉ៅរបស់គេទាំងអស់ហ្នឹងខ្ញុំជួយគេរកលុយបានមិនតិចទេពេលនេះល្បីហើយគេចង់ធាក់ក្បាលខ្ញុំចោលដល់ច្រាំងក៏ធាក់ទូកចោលខ្ញុំក៏ដាក់ម្សៅរមាស់ឲ្យគេអាម៉ាស់មុំ ហើយនាងជួយលោកគ្រូគង់មីងយ៉ាងម៉េចទៅ ពេលដំបូងក៏ឲ្យជួយបោកសោហ្វាគេឲ្យខ្ញុំអាស្រ័យពេលសោហ្វាលេងបៀលួចយកចិញ្ចៀនពេជ្ររបស់គាត់យកទៅលាក់តើតពួកគេរកឡើងវិលក្បង់ក៏ហៅឲ្យកមុំទុយភ្នែកទឹកមកជួយរកពេលកមុំទុយភ្នែកទឹកមកគ្រាន់តែចង្អុលក៏ឃើញថាចិញ្ចៀនពេជ្រនៅលើសាឡុងតាមពិតលោកគ្រូគួងមីងឲ្យខ្ញុំធ្វើបែបនេះ ហើយដែលកមុំតូចភ្នែកទឹកទៅស្នងការទោះទាយថាមហាសមុទ្រតាមរកកូនប្រសាហើយខ្ញុំក៏ជួបសពលុតជង្គង់បកស្រាយយ៉ាងម៉េច បដិទ្ធរឿងឡើងហ្នឹងថ្ងៃហ្នឹងខ្ញុំនិងលោកគ្រូនឹងកមុំទុយភ្នែកទឹកដើរទៅភូមិជាមួយគ្នាពេលដើរកាត់មាត់សមុទ្រក៏ឃើញសពម្នាក់ហ្នឹងខ្ញុំចង់ប្តឹងប៉ូលីសតែលោកគ្រូថាមិនបានហើយឲ្យកមុំទុយភ្នែកទឹកទៅស្នងការធ្វើការទូទាយមុននេះធ្លាប់ធ្វើច្រើនដងហើយប្រាប់ឲ្យនាងទៅស្នងការធ្វើដូចជាមានភ្នែកទឹកដឹងអំពីអតីតកាលមើលឃើញអនាគតប៉ុន្តែលើកហ្នឹងមានប៉ូលីសមកស៊ើបអង្កេតរឿងផ្សាយចេញទៅគេក៏ល្បីខ្លាំងទៅ ហើយរឿងគូហ្វូហួរគេផ្ដិតឡើង ពឹងខ្ញុំនឹងឯងយប់មួយកូនប្រុសខ្ញុំទៅបារឃើញលោកស្រីគួស្និទ្ធស្នាលជាមួយគេណាគេបានមកប្រាប់ខ្ញុំក៏ទៅប្រាប់លោកគ្រូថាលោកស្រីគួមានសហាយ រួចហើយគេក៏បញ្ជាឲ្យកមុំតូចភ្នែកទឹកទេថាគូហ្វូហួរមានគ្រោះថ្នាក់ ដំបូងគេគ្រាន់តែចង់ប្រាប់គេថាប្រពន្ធមានសហាយថាគេត្រូវប្រពន្ធក្បត់អ្នកណាតែដឹងទៅថាសុកគូហ្វូហួរត្រូវស្លាប់លោកគ្រូនឹងបានមិនហៅថាមានសំណាងហៅថាអីទៅរួចហើយក្រោយមកក្រមុំតូចភ្នែកទឹកក៏ល្បីរន្ទឺហើយលុយក៏ហូរចូលមក ហេតុអីកមុំតូចភ្នែកទឹកស្ដាប់បង្គាប់គង់មីង ហើយមនុស្សល្ងងហ្នឹងអាមីនហើយសំដៅទៅលើកមុំទុយភ្នែកទៅគេនឹងតារបស់គេស្នាក់នៅម្ដុំផ្ទះគួងមីងក្រោយមកច្រើនឆ្នាំមុនតាអាមីនក៏ស្លាប់គេមានពូជាអាណាព្យាបាលអ្នកណាទៅដឹងថាពូរបស់គេខ្មោចលបែងចូលជំពាក់គេវាន់កពេលរត់ទៅពូនៅចិនក៏មិនមកវិញគ្មានអ្នកណាមើលថែអាមីននិងលោកគ្រូគួងមីងនិយាយចុះសម្រងគ្នាក៏នៅជាមួយគ្នាទៅ
អាមីនស្ដាប់បង្គាប់គេគ្រប់យ៉ាងម្ដាម៉ាខ្ញុំនិយាយអស់ហើយដូចជាខ្ញុំជួយប៉ូលីសហើយខ្ញុំគ្រាន់តែដាក់ម្សៅរមាស់តែបន្តិចទេគ្មានស្លាប់មនុស្សផង ម្សៅរមាស់មិនមែនមូលហេតុនៃការស្ ការ លាប់ ស្លាប់របស់លីយេអឺមិនមែនស្លាប់ព្រោះម្សៅរមាស់តែមកពីតេត្រាមីថេលីនឌីស៊ុលហ្វូទីរ៉ាមីន ឬហៅកាត់ថា TETS អូនេះជាភាសាគីមីហ៎ TETS ទុកសម្រាប់កណ្ដុរជាថ្នាំកណ្ដុរមួយប្រភេទ អ្នកណាចង់ដាក់ថ្នាំនោះលីយេអឺមហារីកដំណាក់កាលចុងក្រោយគ្មានអ្នកណាចង់សម្លាប់នាងទេ គឺខ្លួននាងខ្លួនឯងលីយេអឺមិនមែនត្រូវដាក់ថ្នាំតែនាងសម្រាប់ខ្លួន យើងជួបបំណាច់ខេបសុលក្នុងกระดาษជូតដៃក្នុងហប៉ៅអ្នកស្លាប់ត្រួតពិនិត្យហើយវាជាថ្នាំពុល ពេលយើងពិនិត្យមើលនៅក្នុងមាត់លីយេអឺក៏ឃើញបំណែកខេបស៊ុលនៅខាងក្នុងដែលដូចបំណែកដែលលោកនាយពូឃើញជឿថាអ្នកស្លាប់ដាក់ថ្នាំពុលទៅពិធីជប់លៀងទទួលសិលហើយអ្នកស្លាប់ក៏ហូបនំពាជៀសផុតព្រមជាមួយដាក់ថ្នាំពុលនៅក្នុងមាត់ទំពាទៅជាមួយគ្នា នៅតែមិនយល់លីយេអឺកាត់មហារីកសល់ពេលមិនច្រើនទេមិនចាំសម្លាប់ខ្លួន គេទទួលពរអាយុវែងពីកំមទុយភ្នែកទឹករួចហើយក៏ស្លាប់ភ្លាម ស្មើនឹងតែកំភ្លៀងក្រមុំតូចភ្នែកទឹកថានាងមិនឆន់ ច្រើនថ្ងៃនៅព័ត៌មានខ្សឹបខ្សៀវក៏ប្រែហើយថាកមុំតូចភ្នែកទឹកឲ្យពរខ្លាចជាបាននំក៏ជៀសមិនផុត នេះប្រហែលជាបំណងរបស់អ្នកស្លាប់ បានន័យថាគេស្លាប់ដើម្បីប្រឆាំងជាមួយកមុំទុយភ្នែកទឹក មួយទៀតប្រហែលជាលោកគ្រូគួងមីង អ្នកធ្វើអាក្រក់ប្រហែលជាមានសត្រូវច្រើនណាស់ មិនបាច់ស្មានទៅសួរគេទៅចប់ហើយ លោកគ្រូគង់មីងលោកគ្រូគង់មីង ចេញទេចេញទេ ប៉ូលីសដាក់កបិតចុះចេញទៅដាក់កបិតចុះភ្លាម 給推後給推算，決意將推翻，疑惑靜待日後尋事實未晚，就地目擊他，越走近越變差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻。沒漏斷偏差，仍能尋回混亂狀態，可分析去拆解，怎解釋理性共情之間？